នេះជាមូលហេតុដែលអ្នកគួរតែធ្វើការឲ្យឆ្លាតវៃជាងគូប្រជែងរបស់អ្នកនៅក្នុងហ្គេមនេះមនុស្សពីរនាក់ប្រណាំងដើម្បីបំពេញកញ្ច្រែងនេះដោយដបប៉ុន្តែមួយចាប់ផ្ដើមដោយយកដបពីកន្លែងឆ្ងាយមុនខណៈមួយទៀតចាប់ផ្ដើមយកដបពីកន្លែងជិតជាងដំបូងវាហាក់បីដូចជាពួកគេទាំងពីរកំពុងប្រមូលដបក្នុងល្បឿនដូចគ្នាប៉ុន្តែមានល្បិចមួយការចាប់ផ្ដើមឆ្ងាយមានន័យថាអ្នកដុតថាមពលកាន់តែច្រើននៅដើមដំបូង ទឹកដោះពពែម្សៅដាណាឡាជួយបង្កើននិងជំរុញដល់មុខងារនៃប្រព័ន្ធភាពស៊ាំ តែច្រើននៅដើមដំបូងប៉ុន្តែនៅពេលអ្នកអស់កម្លាំងដបដែលនៅសល់កាន់តែខិតជិតហើយអ្នកកាន់តែលឿនឆ្ពោះទៅរកទីបញ្ចប់បុរសម្នាក់ទៀតធ្វើផ្នែកងាយៗជាមុនប៉ុន្តែຕົកដបនៅកន្លែងពិបាកបំផុតនិងឆ្ងាយបំផុតក្រោយដែលពេលនោះគាត់ហត់បាត់ទៅហើយទោះបីជាវាហាក់ដូចជាគាត់រៀបនឹងឈ្នះទៅហើយនៅពេលប្រមូលដបបានពាក់កណ្ដាលអ្នកដែលចាប់ផ្ដើមជាមួយនឹងផ្នែកដ៏លំបាកបំផុតនឹងបញ្ចប់លឿនជាងនិងទទួលបានជ័យជំនះមេរៀននៅទីនេះគឺដោះស្រាយបញ្ហាលំបាកជាមុនសិនវាអាចមានអារម្មណ៍ថាពិបាកនៅពេលចាប់ផ្ដើមប៉ុន្តែវាធ្វើឲ្យអ្វីៗកាន់តែងាយស្រួលនៅពេលក្រោយទាំងនៅក្នុងហ្គេមក្នុងការងារនិងក្នុងជីវិតពិត សម្រាប់លោកអ្នកដែលរវល់មមាញឹកនឹងការងារគ្មានពេលអានសៀវភៅតោះថ្ងៃនេះ admin សូមណែនាំ app ebook ដែលមានសៀវភៅដូចជាសៀវភៅសេដ្ឋកិច្ចសៀវភៅអភិវឌ្ឍសមត្ថភាពសៀវភៅសហគ្រិនភាពសៀវភៅទីផ្សារសៀវភៅមុខជំនួញល្បីៗទាញយកតាមតំណភ្ជាប់ខាងក្រោមនេះបង់ប្រាក់ជាមួយ ABA លោកអ្នកអាចស្ដាប់បានដោយស្វ័យប្រវត្តិ។